អស់ប្រជាជនថ្ងៃនេះវាឃើញពួកដីនេះពួកដីខ្មៅនេះពួកដីខ្មៅហើយពួកដីមិនធំណាមានធ្វើវាផងបើនឹងចង់ថតរូបវាຕົកហ៎ដីនេះដូចវិណាគេវាយក្បាលវាចេញឈាមមាត់ហ្នឹងចាំមកវានៅស្ងៀមវាអត់ងាប់ទេអូនចាំឲ្យទៅអរគុណព្រះជាម្ចាស់ក្នុងនាមព្រះយេស៊ូវអាមែន